ในสหปัญจสีลายาตัดเตยังเปรตยังปันเตมิสุมิสุมรัตนทายะเตสารเนนสหปัญจสีลายาระโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะระโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะระโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะระโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิพุทธังสรณังกัจฉามิสารนังกิจหามิธัมมังสารนังกิจหามิสังฆังสารนังกิจหามิสังฆังสารนังกิจหามิติยัมปิพุทธังสารนังกิจหามิตุติยัมปิพุทธังสารนังกิจหามิติยัมปิธัมมังสารนังกิจหามิตุติยัมปิธัมมังสารนังกิจหามิติยัมปิสังฆังสารนังกิจหามิตุติยัมปิสังฆังสารนังกิจหามิติยัมปิพุทธังสารนังกิจหามิติยัมปิพุทธังสารนังกิจหามิติยัมปิธัมมังสารนังกิจหามิติยัมปิธัมมังสารนังกิจหามิติยัมปิสังฆังสารนังกิจหามิติยัมปิสารนังกิจหามิสารนะเกหะนังปะเรปนังอะระหันเตอนาติปัตตาวิระเมณีสกหาปะเตงสัมมาทิยามิปานาติปัตตาวิระเมณีสกหาปะเตงสัมมาทิยามิตันเนียตีนเนียวิระเมณีสกหาปะเตงสัมมาทิยามิตันเนียตีนเนียวิระเมณีสกหาปะเตงสัมมาทิยามิตัมมิสุมิจหาจาราวิระเมณีสกหาปะเตงสัมมาทิยามิกามิสุมิจหาจาราวิระเมณีสกหาปะเตงสัมมาทิยามิมุขสาวิตีวิระเมณีสกหาปะเตงสัมมาทิยามิมุขสาวิตีวิระเมณีสกหาปะเตง
ច្ចបមាតតហានាវិរៈមនិសកហាបតិងសមាតិយាមិតោរាមេរយៈមច្ចបមាតតហានាវិរៈមនិសកហាបតិងសមាតិយាមិមានិបញ្ចសកហាបតិនិសាធុកង្កត្វាអបមាទិញ្ញនិចកលង្គសមរភិតាពំអាញៈអន្តេញៈសុគតិញ្ញន្តិសីលីញៈភូកេសੰបតិសីលីញៈនពុតិញ្ញន្តិកាសមាសីលំវិសោតេហញិវតមង្គេនវន្តេហំបាតបំសុំវេរន្តមំពន្ធេយោខលិតោតោសំឃោកាមេតុតំនមំអនកាមង្គេនវន្តេហំខមមញ្ចតុវិរន្តមំេយោខលិតោតោសាធម្មោអមមង្គអន្តមង្គេនវន្តេហំសង្ខញ្ចតុវិភូតមង្គសង្ខេយោខតិតោទុសោសង្ខោធម្មតុតំមមមង្គនមោសត្តាគិរិយថោតតៈតរិន្ទុបព្វតោមហារិគីអរហតោសកោតថាតម្មាសម្ពុទ្ធសាមហាព្រហ្មង្គបញ្ចទេវាបតតិតាខ្ញុំសូមរតនាយាងនឹងជួនសម្បត្តិតរតមហារាជដ៏មានអំណាចជាអម្ចាស់ព្រះអង្គជាធំលើពួកគន្ធពចង្រៃជាបរិវារព្រះអង្គជាស្ដេចព្រះរឿងទ្រង់រុងរឹតអំណាចដោយនៅអានុភាប្រតិកេតតាព្រះអង្គលោកជាអ្នកថែរក្សាលោកម្ចាស់ដើមបុណ្យរាល់ថ្ងៃព្រះអង្គទ្រង់មានបារមីជាអណែកលើអង្គពួកគន្ធពចង្រៃជាបរិវារស្ដេចលោកថែរក្សានៅទិសខាងកើតសូមព្រះអង្គជួយស្ដាយដំណឹងនៃគុណនេះទៅទិសខាងកើតផងក្រែងបំមានញាតិរបស់លោកម្ចាស់សម័យដើមទៀនម្ចាស់ដើមបុណ្យលោកមានញាតិនៅទិសខាងកើតសូមទេវតាដែលរក្សាទិសខាងកើតស្ដាយដំណឹងនេះឲ្យរស់រាន់ផងខ្ញុំសូមរតនាយាងនឹងទូតបាទព្រះលោហៈកមារាជដល់មានអំណាចជាអង្គម្ចាស់ព្រះអង្គជាធំនៅពួកកំផន់ទាំងឡាយជាបរិវារព្រះអង្គក៏ជាស្ដេចគ្រឿងរឿងទ្រង់រុងរឹតអំណាចដែលនៅអានុភាប្រតិកេសនាព្រះអង្គលោកជាអ្នកថែរក្សាការពារយើងខ្ញុំព្រះអង្គទាំងអស់គ្នានេះរាល់ថ្ងៃព្រះអង្គទ្រង់មានបារមីជាធំនៅអង្គពួកកំផន់ទាំងឡាយជាបរិវារស្ដេចលោកថែរក្សានៅទិសខាងត្បូងសូមព្រះអង្គបានជ្រាបសូមព្រះអង្គទ្រង់ជ្រាបសូមស្ដេចយាងសូមស្ដេចយាងចូលមកក្នុងគេហដ្ឋានបុណ្យខ្ញុំសូមរតនាយាងនឹងជួយព្រះបាទរូបខៈមហារាជដ៏មានអំណាចជាអង្គម្ចាស់ព្រះអង្គជាធំលើអង្គពួកស្ដេចនាគទាំងឡាយជាបរិវារព្រះអង្គក៏ជាស្ដេចគ្រឿងរើសទ្រង់រុងរឹតអំណាចដោយនៅអានុភាពប្រតិកេតតាព្រះអង្គលោកជាអ្នកថែរក្សាការពារពុទ្ធបរិស័ទគ្រប់គ្នារាល់ថ្ងៃព្រះអង្គទ្រង់មានបារមីដ៏អស្ចារ្យថែរក្សានៅទិសខាងលិចសូមព្រះអង្គទ្រង់គ្រាបសូមព្រះអង្គទ្រង់គ្រាបសូមស្ដេចយាងសូមស្ដេចយាងសូមស្ដេចយាងចូលមកក្នុងគេហដ្ឋានបុណ្យសូមស្ដេចយាងចូលមកក្នុងគេហដ្ឋានបុណ្យខ្ញុំសូមរតនីយាងនឹងទូលប្របាទព្រះវេរោរាជវេសុវណ្ណមហារាជដ៏មានអំណាចជាអម្ចាស់ព្រះអង្គជាធំលើពួកយក្សទាំងឡាយជាបរិវារ
ព្រះអង្គក៏សុទ្ធសឹងតែជាពពួកស្ដេចត្រឹះរឹងទ្រង់រងរិទ្ធអំណាចដែលនៅអានុភាពអានុភាពរាធិទេសនាព្រះអង្គលោកគណៈខេរសាការពីលោកម្ចាស់សម័យតាមបុណ្យម្ចាស់ទេអឋានសម័យតាមទានរាល់ថ្ងៃព្រះអង្គទ្រង់មានបារមីដ៏ខ្លាំងពូកែលោកខេរសានៅទិសខាងជើងសូមព្រះអង្គទ្រង់គៀបផងសូមព្រះអង្គទ្រង់គៀបផងអាយន្តោអាយន្តោទេវីកាលបើព្រះអង្គទាំង4ព្រះអង្គនេះបានគៀបហើយសូមព្រះអង្គតាំងចិត្តឲ្យស្អាតបរិសុទ្ធជូនយាងចុះចាកវិមានឋានព្រះអង្គហើយសូមបានយាងមកប្រជុំព្រមនៅក្នុងទីនេះត្បិតអីថ្ងៃនេះលោកម្ចាស់ទឹកប្រដីសម័យតាមបងលោកបានទេសនាប្រົບធ្វើបុណ្យគួបគម្រប់3ឆ្នាំទូងសត្វក្មួយស្រីកូនស្រីបុណ្យស្រីញាញ់ព្រះអង្គទាំងអតិបងកសានេះទូនដល់លោកឪពុកលោកម្ដាយដែលមានឈ្មោះដូចតទៅសូមទេវតាជួយតែដំណឹងនេះឲ្យរស់រានផងទី1បងកតាក្នុងឋានៈនេះលោកម្ចាស់សម័យតាមទៀនជាកូនចៅចៅជាមានជាផៅនោះសូមអតិបងទូចំពោះលោកឪពុកសុខថយសូមលោកតាសុខថយជាបុព្វការីជូននៃកូនកូននោះសូមលោកត្រេកអរហើយលោកអតមោទនីទទួលយកបងកសានេះចោលសង្កត់ថាទេយទានទាំងអស់នេះជាវត្ថុសម្រាប់លោកហើយសូមលោកនិមន្តជួយប្រាស្រ័យនៅសន្តគួរទៅតាមបណ្ដាសទ្ធារបស់លោកចាំតាមតិសំជួយសូមអតិបងកសានេះទូលចំពោះអ្នកម្ដាយខៅសៀតខៅសៀតលោកអពុកប៉ាល់តាត់អ្នកម្ដាយម៉ក់រ៉ាន់បងសុកឆានសុកឆានជាពិសេសកូនត្រីបុនត្រីញាញ់ដែលអ្នកបានចែកឋានទៅ3ឆ្នាំហើយ3ឆ្នាំហើយទេវតាទាំងឡាយព្រមទាំងញាតិទាំងអស់ញាតិទាំងពីរសន្តានញាតិគ្រប់សន្តានទាំងអស់សូមញាតិទាំងឡាយនោះបានត្រេកអរអនុមោទនាទទួលយកចំណែកបុណ្យនេះឲ្យបានគ្រប់គ្នាម្យ៉ាងទៀតទេវតាទាំងឡាយក៏សូមលោកអនុមោទនានៅបងកសនេះសូមទេវតាទាំងឡាយខារតាលោកម្ចាស់សម័យដើមទៀនម្ចាស់គេឋានម្ចាស់ដើមបងងារទាំងអស់របស់លោកនេះសូមឲ្យលោកទាំងអស់បានដល់នៅការលូតលាស់តិចតិគុំសុខសบายរកទីសុខស្ាយកាំងវោះកាំងតៈជំនាញទុកទោសរោគវិភ័យបានមានបានប្រគ្រោះចង្រៃយានាយនៃអីសូមឲ្យវាបោះវាទៀសចេញឆ្ងាយសូមបារមីព្រះអង្គវត្តទីដីបារមីទាំង8ទិសសូមព្រះអង្គយាងមកប្រសិទ្ធីបាត់បាំងជួយរារាំងបាំងឲ្យអស់សត្រូវផងទាំងឡាយគ្រប់ទិសគ្រប់ទីបានមានសត្រូវឯណាកណ្ដាលចងវាវិញនោះព្រះអង្គហើយសូមឲ្យខ្លាប់ខ្លាទៅទីចាញ់កេសដាសម្បត្តិតម្បូរហោចូលទាំងលៀបធននាងលៀបភូលៀបផាំងទាំងភពផលាចម្រុងចម្រើនទាំងសាយុះលើកទុកលើករាសីលើកនាមលើកឈ្មោះលើកសរីពងពួងដដែលទៅសុំទៅសាយទៅសាសូមឲ្យមានតែក្តីសុខរាល់ថ្ងៃសុខខំរមសុខໄខគេពលាកតញ្ញាវងមាំងកលាចាអេហេអេហេគូមកក្រឹកភុកចាំភុកជាទុសបរិវាហន្តាហន្តៃហំសាមបញ្ញតិប្រសាបកវិសុំឲ្យសុខសบายទាំងអស់គ្នាជាតារាតរៀងតវងតា